ខកបានខកជាងចេះញ៉ាំចេះងុយងុយហ៎ដូចញ៉ាំអាហ៎បាត់ចេះងុយអាចូលតាមផងបាត់ចេះมันตะดองเบ็ดจับปีอยู่ตะหมอหอบตลอดตอดเบ็ดได้เอาเบ็ดได้มันง่ายต่อตองថ្ងៃទី23ខែកញ្ញា2018នេះសកម្មភាពប្រសងចុះល្បាតចុះល្បាតហើយហើយសងទឹកសងទឹកនោះនេះនោះលីនេះនេះនោះលីអូច្រោះយ៉ាណោះអូដល់ហើយអត់ផ្លូវបានផ្លូវត្រូវតែគេហៅគំសោះអូគំសោះតែមកឈិនអូយតាមបាត់ទៅណាទីទៅត្រាប់ខំពេកដូចបាញ់ក្រោះបាញ់យើងអស់លក់បានបាញ់មកយកតែเดี๋ยวก็เสียเงินครับ